មន្ត្រីជាន់ខ្ពស់ក្រសួងបរិស្ថានបានឲ្យដឹងថាយោងតាមទិន្នន័យរូបភាពដែលមន្ត្រីជំនាញប្រមូលបានពីម៉ាស៊ីនថតស្វ័យប្រវត្តិពីឧទ្យានជាតិវរៈជ័យក្នុងខេត្តរតនគិរីមានវត្តមានសត្វខ្លាលឿងមាសដែលជាប្រភេទសត្វខ្លាកម្រនៅលើពិភពលោកខ្លាលឿងមាសជាប្រភេទមាំងសាសីមានតូចស្ថិតនៅក្នុងត្រកូលខ្លាទាំង8ប្រភេទដែលធ្លាប់មានវត្តមាននិងកំពុងបន្តមានវត្តមាននៅក្នុងប្រទេសកម្ពុជាខ្លាលឿងមាសត្រូវបានចាត់ថ្នាក់ជាប្រភេទជិតទទួលរងគ្រោះនៅក្នុងបញ្ជីក្រហមរបស់អង្គការ IUCN និងចុះក្នុងបញ្ជីឧបសម្ព័ន្ធទី1នៃអនុសញ្ញាស៊ីតេសអាយុដមនីតភត្រារដ្ឋលេខាធិការនិងជាមន្ត្រីនាំពាក្យក្រសួងបរិស្ថានបានថ្លែងឲ្យដឹងនៅថ្ងៃទី27ខែមិថុនាឆ្នាំ2021ថាយោងតាមទិន្នន័យរូបភាពនិងលទ្ធផលនៃការស្រាវជ្រាវរបស់មន្ត្រីជំនាញនៃក្រសួងបរិស្ថានឧទ្យានជាតិវរៈជ័យដែលជាឧទ្យានបេតិកភណ្ឌធម្មជាតិអាស៊ានជាតំបន់ដែលសម្បូរជីវៈចម្រុះក្នុងនោះប្រភេទសត្វព្រៃជាច្រើនដែលជាប្រភេទសត្វកម្រត្រូវបានថតតាមរយៈម៉ាស៊ីនថតស្វ័យប្រវត្តិដែលក្រុមការងារស្រាវជ្រាវនៃនាយកដ្ឋានអភិរក្សធម្មជាតិដីគោកខាងកើតទន្លេមេគង្គនៃក្រសួងបរិស្ថានបានដាក់រយៈពេល3ខែពីខែមីនាដល់ខែឧសភាឆ្នាំ2021បើតាមលោកពិនច័ន្ទរតនាប្រធានក្រុមការងារស្រាវជ្រាវនៃនាយកដ្ឋានអភិរក្សធម្មជាតិដីគោកខាងកើតទន្លេមេគង្គខ្លាលឿងមាសទម្ងន់ប្រមាណ9ទៅ16គីឡូក្រាមហើយភាគច្រើនស៊ីពពួកសត្វដង្កេដូចជាពប្រុកដូចជាកំប្រុកកណ្ដុរកង្ហិចកង្ហែនសត្វស្លាបល្មូនក្តាន់ញែងពពួកពីណូហើយជួនកាលសត្វឆ្លុះជាចំណីខ្លាលឿងមាសភាគច្រើនរស់នៅក្នុងព្រៃស្រោងព្រៃពាក់កណ្ដាលស្រោងព្រៃរបស់ចម្រុះនៅក្នុងតំបន់ការពារធម្មជាតិមួយចំនួននៅភូមិភាគអេសានភូមិភាគខាងជើងនិងភូមិភាគនិរតីនៃប្រទេសកម្ពុជាมันមានការសិក្សាស្រាវជ្រាវច្រើនទេពីប្រភេទសត្វនេះលោកពិនច័ន្ទរតនាបានឲ្យដឹងថាតាមការសិក្សាស្រាវជ្រាវសត្វត្រកូលខ្លាទាំង8ប្រភេទដែលធ្លាប់មានវត្តមាននៅក្នុងប្រទេសកម្ពុជាក្នុងនោះមានដូចជាខ្លាធំឬខ្លាដំបងខ្លារខិនខ្លាពពកខ្លាត្រីខ្លាលឿងមាសខ្លាភ្ញីថ្មកែវឆ្មាព្រៃនិងឆ្មាដាវតាក់ទងទៅនឹងកិច្ចស្រាវជ្រាវប្រភេទសត្វព្រៃក្នុងតំបន់ការពារធម្មជាតិនេះត្រូវបានរដ្ឋលេខាធិការក្រសួងបរិស្ថានបានឲ្យដឹងថាវត្តមានខ្លាលឿងមាសត្រូវបានកត់ត្រាតិចតួចបំផុតពីព្រោះវាជាប្រភេទសត្វកម្រក្នុងចំណោមត្រកូលសត្វទាំង8ប្រភេទគេធ្លាប់ឃើញវត្តមានសត្វខ្លាលឿងមាសនៅក្នុងដែនជម្រកសត្វព្រៃស្រែពកដែនជម្រកសត្វព្រៃភ្នំព្រិចនិងក្នុងតំបន់ជួរភ្នំក្រវាញហើយចុងក្រោយនេះគឺសត្វខ្លាលឿងមាសដែលជាប្រភេទសត្វកម្របានរកឃើញនៅឧទ្យានជាតិវរៈជ័យដែលបង្ហាញថាសត្វខ្លាលឿងមាសបន្តមានវត្តមាននៅក្នុងប្រទេសកម្ពុជារដ្ឋលេខាធិការក្រសួងបរិស្ថានបានថ្លែងថាការសិក្សាស្រាវជ្រាវដើម្បីប្រមូលពីទិន្នន័យសំខាន់ៗអំពីវត្តមានសត្វព្រៃនិងដើម្បីរៀបចំបែងចែកតំបន់គ្រប់គ្រងតំបន់ការពារធម្មជាតិអាយុដមនីតភត្រាបានថ្លែងថាតំបន់គ្រប់គ្រងក្នុងតំបន់ការពារធម្មជាតិមាន4តំបន់គឺតំបន់ស្នូលតំបន់អភិរក្សតំបន់ប្រើប្រាស់ដោយចៃរភាពនិងតំបន់សហគមន៍ហើយការកំណត់បែងចែកតំបន់គ្រប់គ្រងក្នុងតំបន់ការពារធម្មជាតិដោយមានការចូលរួមពីគ្រប់ភាគីពាក់ព័ន្ធក្នុងគោលបំណងកំណត់ឲ្យបានច្បាស់លាស់អំពីក្របខ័ណ្ឌគតិយុត្តការងារគ្រប់គ្រងបច្ចេកទេសនិងផ្អែកលើបទពិសោធន៍នឹងការអនុវត្តល្អៗពីបណ្ដាប្រទេសនានាក្នុងតំបន់និងពិភពលោកទាំងនេះសំដៅធានាឲ្យបាននូវប្រសិទ្ធភាពនិងប្រសិទ្ធផលគ្រប់គ្រងនិងអភិរក្សប្រព័ន្ធតំបន់ការពារធម្មជាតិនិងរបៀងអភិរក្សចម្រុះបង្កើនកម្រិតជីវភាពរបស់សហគមន៍មូលដ្ឋានកាត់បន្ថយការពឹងផ្អែកអាស្រ័យលើផលព្រៃឈើនិងធានាបាននូវតុល្យភាពការបំពេញ